ដីអំពិលវ័នថ្ងៃអស់នេះថ្ងៃនេះអស់លោកនៅខាងភូមិទំនប់បាក់ពីងពងកើតទាំងលិចទាំងអស់លោកបានចូលជាបច្ច័យចំនួន45,000អញ្ចឹងទីវាគាត់ស្វានវីនិយមតាយទាំងតាយផលកុសលផលបុណ្យដល់បុព្វការីជនមេត្តាបៃតាជាដូនជាតាដែលលោកបាក់បែកចែកឋានយូរហើយក្តីថ្មីថ្មីនេះក្តីសូមទទួលនិងកុសលផលបុណ្យក្រោយពោតាតាធិការសូមទេវតាជួយចម្រុងចម្រើន ទៅទីកន្លែងណាក៏សូមទេវតានឹងតាមជួយបីបាច់ថែសាណាទេវតាទាំង3ផ្នែកបាញ់មាញ់នឹងជាពិសេសបាទក៏សូមមកជួបនឹងពុទ្ធពររបស់ព្រះសម្មាសម្ពុទ្ធអាយុវណ្ណៈសុខៈពលៈបដិភានៈកំបីគ្លៀងគ្លៀតឡើយសូមអនុមោទនី គឺចេះបរិច្ចាគនៅទៀនបាទក៏បីទៀនតូចទៀនធំទៀនច្រើនទៀនតិចតាមលទ្ធភាពរបស់យើងបាទចឹងសូមធម្មវិជាអនុមោទនីជាបាទ បាទធុកសាធុកអត្តវេទីលោកឆ្លើយមកនេះត្រឹមត្រូវហើយប្រសើរហើយណាហ្នឹងហើយ បាទជាបឋមសូមចម្រើនពរញាតិញោមសាធុសប្បុរសប្រុសស្រីទាំងអស់អញ្ចឹងនៅក្នុងនេះគឺជាសកម្មភាពនៅក្នុងការធ្វើបុណ្យកឋិនទានណាដែលមានញោមឧបាសកកៅយ៉ានព្រមទាំងភរិយាព្រមទាំងកូនចៅប្រុសស្រី មានទាំងញោមប្រុសញោមស្រីអ៊ំត្រីផលណាព្រមទាំងលោកចាហ៊ូចណាអ៊ំគឹម ណាព្រមទាំងចាស់ព្រឹទ្ធាចារ្យនៅក្នុងភូមិទំនប់បាក់ទាំងមូល និងភូមិថ្មីពីងពងប៉ុន្តែនេះគឺជាសកម្មភាពមកចូលបច្ច័យគេខាងក្រោយដើម្បីសរុបនៅក្នុងវត្តអំពិលវ័នបើវត្តអំពិលវ័នអញ្ចឹងដើម្បីជាសទ្ធាជ្រះថ្លានៃពុទ្ធបរិស័ទទាំងឡាយព្រមទាំងម្ចាស់អិសរាធិបតីសម័យម្ចាស់ដើមទានប្រធានដើមបុណ្យទាំងអស់ណាសូមឲ្យបានចំណែកបុណ្យស្មើស្មើគ្នាណាបុណ្យកុសលទាំងឡាយដែលកើតអំពីតេយ្យទានក្តីនៃក្នុងតេយ្យវត្ថុក្តីណាដែលយើងខ្ញុំប្រករណាអាត្មាភាពព្រមទាំងណាម្ចាស់អិសរាធិបតីសម័យម្ចាស់ដើមទានប្រធានដើមបុណ្យ ណាព្រមទាំងញាតិញោមជាពុទ្ធបរិស័ទប្រុសស្រីដែលបានចូលរួមផ្ទាល់ឬក៏បានណាទស្សនានៅវីដេអូនេះចឹងសូមបានចំណែកបុណ្យស្មើស្មើគ្នាអនុមោទនា។